ពន្ធ5ចង់បាននាងឯងប្រពន្ធបារាំងផ្ទះបាញ់ផាំងនំប៉័ងអោក្តៅស្រួយអូបរោះឲ្យអត់បងប្អូនជួយទិញម្នាក់មួយបងប្អូនជួយទិញម្នាក់មួយនំប៉័ងក្តៅស្រួយមួយតែអោ500ស្មានណាអ្នកលក់នំប៉័ងអត់ចេះច្រៀងហីផលិតកម្មមកភ្នំពេញហៅទៅប៉ុនអត់ខ្ចីមើលទេឲ្យថោកពេកមករឿងឲ្យ2000ដុល្លារអីវ៉ាន់ទៅធ្វើអីវាមួយយ៉ាងដែរហ្នឹងណាអូយលក់នំប៉័ងវាពឹងទៅលើច្រមុះឲ្យតែកន្លែងណាសឡករៀងបុកទៅកន្លែងហ្នឹងទៅគឺគេទិញចុចណាវាមួយយ៉ាងដែរប៉ុន្តែថ្ងៃមុនចំណេញធំណាតែមករើស្លេកអើយសុំនំប៉័ងមកកុងតឺន័រឯងឆ្លងចែដីខំដាក់2000ដើមទៅមាននរណាជួអាកុងតឺន័រអស់មួយទៅដល់ដាច់តែ80វាសយអីសយអូយមកវិញហែងទៀតចំអាភ្លៀងធំនំប៉័ងរិចម៉ែហើយຂະຫນາດអន្តរជាតិណាប៉ុន្តែអត់អីទេរាល់ថ្ងៃរកស៊ីតាមសមាជីវោមិនធម្មតាទេត្រឹកត្រឹកទឹកមកពេញផ្លូវណាក៏ស្គាល់ដែរគ្រាន់តែអត់ចាំចេះតែទៅទៅថ្ងៃណាដាច់ខ្លាំងចឹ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 ងដេកលក់មកមកសាឡេតចឹងដឹងខ្លួនហ្នឹងចង្កាប៉យប៉ែតជិះឡានអស់7ម៉ឺនហ្នឹងមានប៉ុន្មានអូថ្ងៃអាណិតកូនដែរខំត្រេកត្រុកលក់ក្តៅភ្លៀងដើម្បីកូនឲ្យវារៀនខ្ពង់ខ្ពស់អាឯងនេះវារៀនអត់បានជ្រៅជ្រះរៀនត្រឹមតែសាលាឆទៀនហ្នឹងឯងចេះតែបដោះវាទៅមានចំណេះ ទំព័រសង្ក្រាចថ្មីយើងប្រុងស្រីសែនសប្បាយនាំគ្នារត់ប្រញ៉ៃចិត្តរីករាយគ្រប់នាទីមែនយូនិងលីវើពូលទាត់ក្នុងពូលនៅម៉ោង2អាសណលនិងឆេស៊ីចប់ម៉ោង2ទាត់ទល់ភ្លឺអឺចឹងវិញវិញវាអត់ដៀតពូនេះគេអត់ទាត់ទេអីអូឪឪខ្ញុំរៀនឪពុកមានគុណគុណជាទុំងន់ធ្ងន់ជាងប្រតិពីគ្មានអ្វីនឹងស្មើគុណលោកទាំងពីរមាសប៉ុនគិរីគិរីស្អីគេឪ គិរី ទឹកសឡអាហ្នឹង យេវាមិនដែរគិរីទឹកសឡទេហ่ะ អីគេចុះ គិរីហ្នឹងភ្នំហេអានេះចាញ់ឲ្យលក់នំប៉័ងផងណា សុំ100000មកទិញប៊ិច អញឆ្ងល់នេះកូនឯងនេះគ្រាន់តែប៊ិចសិតតែ100000ហ្នឹងងាប់ឯងឲ្យលក់មិនមិនមិនធម្មតាមួយអាទិត្យទេជួនកាលអត់សល់100000ហ្នឹង ប៊ិចគេទំនើបឲ្យឯងប៊ិចនឹងសរសេរលុយណាដល់ប្តីប្រពន្ធឆ្លោះគ្នាសរសេរដល់ខ្វាច់យកគ្នាវិញណា អូយចឹងឯងកូន អូ អើខំរៀនទៅណាកូនវាមានតែចំណេះវិជ្ជាហ្នឹងគេថាវិជ្ជាជាទ្របជាប់នឹងប្រានចោលលួចមិនបានតាមចិត្តចង់វិជ្ជាត្រកាល្អផូរផង់ទោះមាន10ថងក៏អត់ស្មើ បាទបាទបាទ វិជ្ជាជាទ្របល្អប្រពៃវាមានតម្លៃក៏ប្រសើរចាយច្រើនចេះច្រើនកើនក្រាន់បើជាទ្របកសាគឺវិជ្ជាខំរៀនឡើង បាទបាទ អើ ឪពុកមិនទៅណា តែកុំភ្លេចណាកូនណាហ្នឹងហើយឲ្យតែសវត្ថរន្ទិញដើរក៏រៀនចូលបន្ទប់ទឹកក៏រៀនដេកក៏រៀនអនាគតកូនឯងទៅថ្កុំថ្កើណហើយកុំឲ្យដូចឪឪអូយកើន អូខ្ញុំចូលការ៉ាអូខេក៏ទិញមេរៀនដែរ អើចឹងអាសម្មាកូន រៀបលាឪ អឺសភាពចឹងមិនធម្មតាទេគិតទៅឲ្យលក់ម្ដុំម្ដុំអ្នកលឿងវិញគីឡូដាច់ ពុកម៉ែអ៊ំពូមីងកំពុងធ្វើតាមដងផ្លូវជាទីគោរពដើម្បីការសុវត្ថិភាពរបស់យើង ទាំងអស់គ្នាក្នុងការធ្វើដំណើរតាមដងផ្លូវសូមឲ្យពុកម៉ែអ៊ំពូមីងទាំងអស់គ្នាគោរពនៅ ច្បាប់ចរាចរណ៍ដូចខាងក្រោម មិនត្រូវបើកបរហួសរបឿនកំណត់ទេ ត្រូវចេះគោរពភ្លើងសញ្ញាឲ្យត្រឹមត្រូវ ការបើកបរត្រូវចេះអាស្រ័យគ្នា សូមកុំពិសាគ្រឿងស្រវឹងនៅពេលបើកបរជិះម៉ូតូត្រូវពាក់មួកសុវត្ថិភាពឲ្យបានគ្រប់គ្នានិងពាក់មួកឲ្យបានត្រឹមត្រូវម៉ូតូត្រូវដាក់កញ្ចក់ជិះរថយន្តត្រូវពាក់ខ្សែក្រវ៉ាត់ឲ្យបានត្រឹមត្រូវពេលឃើញក្មេងចេញពីសាលារៀនហើយដើរឆ្លងផ្លូវត្រូវចេះអនុគ្រោះដល់ក្មេងឬក៏អាចជួយដឹកដៃឆ្លងផ្លូវកាន់តែប្រសើរចាសសូមឲ្យការធ្វើដំណើររបស់លោកអ្នកប្រកបដោយសុវត្ថិភាពសូមអរគុណ តបទៀតអាវ៉ារងថ្ងៃមកដល់ឈប់ស្តុបឯង លោកពូលោកពូសុំទោសលោកពូបើកហួសគំនូគេហើយ មនុស្សវាប្រញាប់ហី គំនូនេះសម្រាប់អ្នកឆ្លងផ្លូវទេ អូរងថ្ងៃមិនដែលឈប់ទេតែថ្ងៃហ្នឹងសំណាបានឈប់ស្តុបក្រហមមើលត្រឡប់តែចឹងហ្នឹងតែចឹងបុកលុយតែរហូតងាប់ដែលបងមួយរៀលទេតែម៉ែទៅទៅបង ពូរៀនច្បាប់ចរាចរណ៍បន្តិចម្ដងបន្តិចម្ដងលោកពូនឹងចេះដូចឪពុកម្ដាយដតីអញ្ចឹង អូធ្លាប់ធ្លាប់តែចឹងធ្លាប់តែចឹងទីចឹង ខអីពូបានជាពូនិយាយចឹងពូបើកហួសគំនូហើយ ដឹងតើ ដឹងហ៎ ហេម៉េច ដឹងហើយពូត្រូវការសែនអីខ្លះក្បាលជ្រុះឬក៏មន់ស្ងោពូប្រាប់ខ្ញុំមកមើលខ្ញុំនឹងប្រាប់គ្រូខ្ញុំឲ្យទិញឲ្យ អូ ឬក៏ពូចង់សែនក្តាមមឈូស អូអាខ្មាស់ក្មេងញ៉ាអើយក្រោយអាងាប់អាដៀលចាក់ដាក់ទំនាយអីក្តាមឈូហ្នឹងណោះតែកុំថោកមួយវាស្តុបយូរទៀតណា លោកពូភ្លើងខៀវហើយសូមលោកពូចេញដំណើរដោយសុវត្ថិភាព សូមអញ្ជើញ ដឹងតើអញទៅចឹងឡើងចង់ទៅមក ព្រមទៅ អាចាំឈប់នៅស្ទះផ្លូវមើល អាប់ទៅចឹង មិនតម្លាក់មិនហ៊ានទៅ អីចេះខ្លាចដែរណោះ បត់ទៅវិញ អីទៅបែរហ្នឹង បើចាំស្រីនឹងមកអាហេហេដឹងដឹងថ្ងៃមុនមកចេះណាថ្ងៃមុនឯងឯងឆាបតាមមកទលាចាឯងឃើញគេដឹកសង្សារគេមកវ៉ាវមកអាឡើងគូតងខ្ទឺតទេ ហើយไปទើក្បាលអីឯង គឺក្បាលអញចម្លងពីក្រោយឯងឡើងលិចលីអូអញទ្រាំបានអញបើកម៉ូតូតាមវេវវេវវេអញមានមើលណាទេបុកណាបុកនោះអបើមើលលីអូក៏ដល់អញទ្រាំបានបើកដៃមួយទៅដល់គេដាក់ផាច់ហើយដល់គាត់ដាក់ផាច់មកទេសង្សារគេតាមបាវគេទៅហៅគ្នាគេ20 30នាក់ អូ អូជាមួយអញឲ្យវាព្រឺលីងបើកវូវូដល់វាគេស្ទះអញជាប់អញឈប់ម៉ូតូបឹបអូច្រឡំមួយអញហេតែដល់ឈប់ធ្វើម៉េចទេហ៎អញគួយឲ្យគេវាយ ថោកអូអញមិនមែនថោកដែរឯងទេជាមួយអញឲ្យទៅហ៊ានមកចាស់គ្នាហ្នឹងអូបែកក្បាលទៅញឹកដែរហ្នឹង មកឆ្វែលឆ្វែលមកជុំ មកជុំអា ព្រោះឃើញមកដែរ គីឡូបានមួយអីខឹបបាច់ទៅរៀនអីអានេះជីតែមួយខែទៀតលក់ចាញ់ហ្នឹងដឹងមកលុយម៉ែឪអ្នករកតាអេ គាត់ហើយបងឯងនិយាយអីចឹងហើយមិនទៀង Hello ហើយ រត់រត់តាមមករត់តាមមកអូយហើយបងឯងចាំបាច់ណាស់ពូជិះតាមពូ កំឡងហឺ ល់នេះ4 5ដងទៅឯងអឺអីណា កញ្ចក់យើងតាណាមួយបាត់ហើយមកធ្វើសួរទៀតដដើមគ្នាឆ្លោះថ្ងៃមុនឡើងផ្ទុះហើយហ្នឹង ណា មែន ឯង ធ្វើសួរ ស្គាល់នេះពីម្ដងមកអង្គុយនេះអង្គុយលេងអង្គុយលេងតោះ ម៉ាក់គេ ឡាយតាណាលេងអៀនអីហ៎ អង្គុយនឹងសំទេ អង្គុយទៅបាច់រៀនសូត្រអីទេកូន ណែអង្គុយមកតយើងវិញ អង្គុយហ្នឹងឯងគេអង្គុយនោះ ស្អប់ទៅវិញ ហើយណាកៅសិន អី និយាយអីនិយាយអូដោះទុកក្នុងអបោបាត់ហើយចាំតែទៅហ៊ានតា ក្រោយអាញ៉ែវគ្គ1អញញ៉ែវគ្គ2 អេ អានេះយើងញ៉ែញ៉ែភាក អូនអូន ចា មើលករលពងដេញឆ្មា ស្អីករលល្មិចគេហៅការោ ដូចគ្នាទេ ចាំបើអត់បានចូលសាលាដូចគ្នា អ្នកតកែវ ជួលគេរសេហ្នឹង ចេះតែថាករល ចាំមើលកំណាប់បងណា បងចេះកំណាប់ទៀត មេឃភ្លៀងហ៊ីងយំ ចា សមុទ្ររីងត្រីងាប់ ចា ខ្យល់ខ្លាំងដីហុយ ចា អំពូលម៉ែត្រភ្លឺចង្គៀងរលត់ ចា បងឈរលើស្ពានផឹកទឹកអំពៅ500ក៏ឈឺនោម មិនបង ភ្នែកសម្លឹងទៅឆ្ងាយឃើញឡានកុងតឺន័រមួយបើកងោងងោងបុកឆ្កែ ឯណាឆ្កែ អេមិនមានន័យទេមានន័យទេ កំណាប់បងពិតជាមានន័យមែនមានន័យមែនតិចកែពូកែ កុយនេះកុយនេះហ្មង បងចង់ស្ដាប់អូនវិញណាពេលភ្លៀងធ្លាក់ការីស្គូស្គីនេះស្គូស្គីស្គូស្គីម៉េចបងឯងកុំចេះធ្វើឲ្យក្លិនកាក្រអុកស្ងួយស្ងប់ស្ងួយស្ងប់ម៉េចបងពីនោះហេធ្វើឲ្យកូននឹងជ្រូកចង់ក្រេបលំអងផ្កាអមអម តែជ្រូក ហើយបងឯងចេះដូចគេអត់ចាស់ អូនមើលហ៊ីងកង្កែបកំពុងតែស្រែកច្រៀងត្រហឹងអឹងកងកូនជ្រូកហោះស្ទុយ មេអំបៅធ្លាក់ទុំលើ មេស្វាយ បងឯងកុំចេះស្នេហ៍អូននឹងបងអូយលយណាស់វើយនំបញ្ចុកអើយនំបញ្ចុកសឡចាស់ប្រហុកលក់ដាច់មួយមួយមានទាំងសឡការី មានទាំងសឡប្រហើអូយអ្នកចេញតែសើថាខ្ញុំស្អាតដាច់ដាច់ហេដល់ឲ្យដល់បានគេតែសើស្អាតហេចាញ់វាងទៀត ងាប់ហើយចុះកូនចៅអ្នកណាអ្នកណីមកបពាក់បពូនគ្នាតាមទីសាធារណៈដូចជាអត់សមសោះម៉ែឪថាមករៀនហ្នឹងណាមិនមករៀនមកអោបគ្នាអញ្ចឹងខ្ញុំចំណាស់នឹងឲ្យខ្មាស់គេហ៎លោកអូយអូយអៀនណាស់លោកឲ្យលោកទៅបានទេមើលទៅតែខ្ញុំសំណាងណាស់កូនចៅខ្ញុំជិះទៅតាមកលងធွာទាំងអស់ពួកគាត់ណា អ្នកធ្វើការផងរៀនផងម្នាក់ទៀតធ្វើប៉ូលីសអូយទេវតាយខ្ញុំអីក៏សំណាងម៉េះងោបគេថាឯងលេបខាយទៀតណាទៅហើយស្រួមស្រួមម៉ាំងខ្វិតតិចល្អក្រពេទ្យមើលមិនទាន់ទេអើយនំបញ្ចុកអើយនំបញ្ចុកបពីនេះព្រោះអញ្ចឹងនំបញ្ចុកអើយនំបញ្ចុក ហេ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 គាត់ដើរលេងបានលុយណាអត់លុយ ស៊ីគ្រឿងមកអញទៅតោឯងនោះ មកតូចខ្ញុំហ្នឹងទៅបាន ឯច្រឡំអ្នកដាក់ដើរតាក់ស្កែពេលយប់យកលក់ទៅមែនទេអ្នកទទួលប្រចាំរបស់របរដូចជាគ្រឿងម៉ូតូណែអឺអើចេះតូចដុំ អឺពួកម៉ា ពួកម៉ាក់អើ ម៉ែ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 10ដុល្លារទេបាទអស់លុយចាយនេះ ហ៎ លុយលុយចាយលុយចាយអស់លុយចាយ ណែអីគេ ឆេ10រៀលទៅណាអស់លុយចាយ ហេឯងយកគ្រឿងមក គ្រឿងអាស៊ីអស់ហើយកុងកុងទ័រអីស៊ីអស់ហើយ ណែបងឯងស្តុបខ្ញុំនៅល្អអឺនេះបោមនៅល្អ អើ ល្អហ្មង ឲ្យឲ្យអែម20រៀលសិនមក ហ៎ ឲ្យអែម20រៀលសិនមក កាត់ម៉ូតូមកកណាត់មកជ្រក់ក្រុងយកទៅ ចាំបានអីជីដុំ ម៉ែអញដឹងអានេះឪអញដឹងគូតឯងស៊ីម្ដងតិចម្ដងតិចតរីងរៃហ្មង អូយអានេះហា អញម៉ូតូម៉ែទិញឲ្យច្រើនហើយស៊ីកង់អស់លីងពីខ្លួន ចាំថ្ងៃថ្ងៃណាឲ្យអញចុះ ចាំផ្សែកមកដោះកង់មុខមកកណាត់យកមកទៅអញសុខចិត្តអូសម៉ូតូ ខ្ញុំស្រីអញឲ្យខ្មាស់ស្រីអញនេះឯងឈួតទេអញ ចាំអញដោះម៉ាស៊ីនឲ្យ មុខមុខស្រី អាអញខ្ចី500ជិះម៉ូតូដប់យកលុយនេះ មកសាំ ចាំទៅផ្ទះឯងមក អើចាំទៅនៅមក ទៅផ្ទះមក ស្រីមុខនេះឯង អញទៅហ៎ ទៅដល់ ថ្ងៃដប់ខ្ញុំហ៎ ហេពាមី ឥឡូវថ្ងៃហ្នឹងអូនឯងជិះម៉ូតូស្អែកបងទៅទិញឡាន ពាមី ទិញឡានអូនឯងជិះ ហេ បងខ្ញុំជិះ អឺ ទៅផឹកទៅផឹកទៅផឹក ផឹកទៅវត្តភ្នំផឹកជាមួយណែអ្នកលក់អត់ឯងនៅឡានហេកាច់ឆ្កល់មិនឈួតទេ ជួយឯងបត់មិនរួច ចង់ទៅជិះមកកើត តោះជិះក្រានជិះ ឯងទៅមុនអុយ កាត់ខ្ញុំជាអ្នកចំនួនមានមុខនឹងគេដែរនៅក្នុងសង្គមការខិតខំប្រឹងប្រែងរបស់ខ្ញុំសប្តាហ៍ថ្ងៃនេះគឺដើម្បីតកូនខ្ញុំប៉ុណ្ណោះក្រោយក្រោយកូនយីម៉ោង1ទៅហើយកូនខ្ញុំមិនទាន់មកពីរៀនទៀតនឹងហើយដោយសារតែខ្ញុំរវល់នឹងការងារច្រើនពេកមិនបានតាមដានការសិក្សាកូនរបស់ខ្ញុំថាកូនខ្ញុំតរៀនទៀងទាត់ដែរអត់ក្រោយកូនមកពីរៀនវិញហើយកូនម៉ែខំចាំមកផ្លូវកូនណា មកលេងខ្ញុំមកលេង ក្រោយហើយកូនយ៉ាងម៉េចហ្នឹង មកលេងខ្ញុំមកនេះ ក្រោយមិនកូនធ្វើអញ្ចឹងណាក់ម៉ាក់កូន មិនបាច់មករវល់ជាមួយខ្ញុំ ក្រោយម៉ែឲ្យកូនទៅសាលារៀនហេតុអីក៏កូនស្វឹងស្រាយយ៉ាងនេះកូន ណាដែលរៀនម៉ោង12ឯងម៉ែឯងគិតមើលមិនមានតែផឹក ហេតុអីកូនធ្វើអញ្ចឹង ព្រោះអញ្ចឹងមិនម៉ែឯងដែលរវល់ដូចខ្ញុំអត់ពួកម៉ាខ្ញុំស្មើជីវិតតែម៉ែឯងអត់បានមកចំណិតពួកម៉ាខ្ញុំទេ មិនកូននិយាយចឹងកូនម៉ាក់ស្រឡាញ់កូន ស្រឡាញ់ខ្ញុំ ពិតមែនហើយ បើមិនម៉ែឯងស្រឡាញ់ខ្ញុំម៉ែឯងប្រហែលទិញម៉ូតូថ្មីឲ្យខ្ញុំដល់ហើយ ចុះម៉ាក់ទិញឲ្យកូនតា ម៉ែឯងមិនដែលយកខ្ញុំទុកក្នុងចិត្តទេម៉ែឯងនោះ ក្រោយកុំនិយាយអញ្ចឹងណា ម៉ែថៃខ្ញុំ ក្រោយកូនមិនដឹងទេទោះម៉ាក់តែធ្វើការក៏ដោយតែចិត្តរបស់ម៉ាក់នៅជាមួយកូនរហូតបារម្ភពីកូន ម៉ែឯងធ្វើការធ្វើការដែលគិតពីខ្ញុំទេ ម៉ាក់ប្រឹងប្រែងសប្តាហ៍ថ្ងៃនេះគឺដើម្បីកូនហេតុអីក៏កូនមិនយល់ចិត្តម្ដាយយ៉ាងនេះកូន ខ្ញុំប្រហែលជាមិនមែនកូនម៉ែឯងបើតែកូនម៉ែឯងម៉ែឯងរវល់ពីខ្ញុំបាត់ហើយ ម៉ាក់ស្រឡាញ់កូនស្មើនឹងកៅភ្នែកម៉ាក់ក្រោយម៉ាក់អត់សង្ឃឹមចំពោះកូនខ្លាំងណាស់ ខ្ញុំរស់រាល់ថ្ងៃដោយសារខ្ញុំខំរកស៊ីខ្លួនឯងនេះ ហេតុអីក៏កូនធ្វើយ៉ាងនេះចំពោះម៉ាក់ម៉ាក់ចង់រស់នៅជប់ជុំកូនណាកូន បាយបាយខ្ញុំអាចរកស៊ីខ្លួនឯងបានហើយ ក្រោយ បើសិនតែដឹងមកផ្ទះតប៉ែខ្ញុំអត់មកទេខ្ញុំទៅគិតទៅវិញ ក្រោយកូនម៉ាក់ហេតុអីហេតុអីវាសនាខ្ញុំទៅជាយ៉ាងនេះទៅវិញខ្ញុំមានហើយហេតុអីកូនធ្វើបាបយ៉ាងនេះព្រោះខ្ញុំដឹងថាខ្ញុំមានពិបាកយ៉ាងនេះខ្ញុំសុខចិត្តឲ្យខ្ញុំនៅក្រដូចមុនទៅចោក្រោយចាំម៉ាក់ផងណាកូនក្រោយ លាក់មកកាត់យកហ៎ ចាំឯងបងអើយហេ អូយទៅមុខទៀតតើមុខជាហ្នឹងទៅដល់មុខ ទៅធ្លាក់ងាប់ឯងមើលទេ ស្អប់បងឯងជាអាក្រក់អា អុយវិញ ទៅ អេម៉យ មកអាលក់អស់ហើយហ្នឹងអា អស់លីង លុយអានេះ ស៊ូនេះមកនឹងមកដល់ឥឡូវមកដល់ទៀត សាំហ្នឹង ហេលុយលុយ20រៀលខ្ចីអញអត់មានយកគ្រឿងអញសោះ មុខស្រីអញឯងនិយាយថោកទៀតណានេះ ហា អូអាយដល់លេងមួយគ្នាមកមុខស្រីអាទៅទៀតលុយឈួតហើយ បងឯងជាលុយគាត់ បើនិយាយតែឯងចឹងឯងមិនដែលឲ្យផង អញអ៊ូតសឪអញលក់ឡាននៅវត្តភ្នំណានោះឯង អូយលុយមកនេះច្រើនណាស់ ហើយស្លាប់គ្នាបានទេ ហ៎ ហើយស្លាប់គ្នាបានអត់ អេអញយកតែលុយអញទៅ20រៀល ចាគាត់ពាក់20រៀលតាមទៀតអី អូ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 ឯងមកទាំងអស់គ្នាឡើអូ បង យ៉ាងម៉េចអ្នកទាំងអស់គ្នាយ៉ាងម៉េចហ៎ អេវាវាវាពួកម៉ាវាអត់ចេះយល់មុខ ហើយបងប្អូនទាំងអស់គ្នាអូសិតតែសោហើយសោឲ្យក្លៀកខ្លីអូហើយចានេះខាងធ្វើអីអូនខាងនេះ លុយអត់ឲ្យមកទេ ជាពាក់លុយគេជាពាក់រឿងអី ចៃវា អីស៊ីគ្រឿងទៅ ហើយអូនឯងខាងចាំយកគ្រឿងក្នុងម៉ូតូ អត់ចាំរបស់យកគ្រឿងក្នុងម៉ូតូ ពុទ្ធោអើយ កូនខ្ញុំមានមកអី ណាកូនចែងនេះ ចា ចាជឿខ្ញុំមកម៉ាក់ អើយមានរឿងអីណា នេះខ្ចីលុយគ្នាអញ្ញាញ៉ៃវៃគ្នាពេញទឹកពេញដីពេញកន្លែងសាធារណៈហើយមើលសិតតែក្មេងសិតតែក្មេងហ្នឹងសិតកូននៅរៀនទេ សិតតារៀនទាំងអស់នេះកូនខ្ញុំ អោក្មួយក្មួយហើយមួយក្មួយដឹងទេគុណបំណាច់របស់ឪពុកម្ដាយមានមាន3ចំណុចសំខាន់ក្មួយណាទី1គាត់ខំចិញ្ចឹមបីបាច់ថែរក្សាយើងគ្រប់ពេលគ្រប់វេលាអូនបងប្អូនណាអាយុ17 18ឆ្នាំប្រឡងបាក់ដប់ឆ្នាំក្រោយនេះដូច្នេះគិតមើល18ឆ្នាំដែលបងប្អូនកូនចៅណាទាំងអស់គ្នាណាដូចបងប្អូនណាដូចកូនឯងដូចប្អូនឯងអញ្ចឹងសតតែគាត់ខំណាខំចិញ្ចឹមបីបាច់ថែរក្សាមិនត្រឹមតែប៉ុណ្ណឹងទេឲ្យលុយឲ្យកាក់ឲ្យកូនទៅរៀនកូនបានមានម៉ូតូថ្មីយកទៅស៊ីគ្រឿងណាហើយមួយទៀតកូនណាកូនដឹងទេចំពោះពុកម្ដាយនេះឃើញទឹកចិត្តម្ដាយឃើញទេឲ្យកូនរៀនមានចំណេះដឹងហើយណម៉ែឪខិតខំសន្សំចាលរៀនហូបខ្លួនឯងទេយកលុយសន្សំទុកឲ្យកូនចែកឲ្យកូនតទៅថ្ងៃអនាគតទៀតដូច្នេះណាមួយអាខិតខំសិក្សារៀនសូត្រឡើងវិញណាព្រោះចំណេះវិជ្ជាណាជាចំណេះជាឃ្លាំងអាហារប្រាជ្ញាជាឃ្លាំងអាវុធបើសិនជាយើងមានចំណេះវិជ្ជាមួយអាយើងអាចទៅធ្វើអ្វីក៏បានដែរព្រោះសង្គមយើងត្រូវការធនធានមនុស្សជាចាំបាច់ត្រូវការខ្លាំងណាស់ណាក្មួយដូច្នេះឈប់ណាក្មួយណា បាទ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  ហើយក្មួយក៏អញ្ចឹងដែរឈប់ណាក្មួយណា បាទបាទបាទតោះត្រូយើងចាប់ថ្ងៃទៅយើងកែខ្លួនខិតខំរៀនសូត្រ ចា បាទរឿងកំ pl ែងខ្លីសន្មត់ថាចប់រាល់កំហុសខុសឆ្គងក៏សូមមេត្តាខន្តីអភ័យទោសហើយបើសិនជាបងប្អូនត្រូវការក្រុមកំ pl ែងខ្ញុំបាទទៅសម្ដែងក្នុងកម្មវិធីផ្សេងផ្សេងកាត់សក់សម្អាងការអាចទំនាក់ទំនងមកខ្ញុំបាទបានតាមលេខទូរស័ព្ទ017 50 25 29សូមអរគុណដល់ BIG កាត់ដេរនៅខាងក្រោយផ្សារហេងលីបងប្អូនសូមអរគុណ បាទសូមអរគុណដល់បងបងក្រុមកំ pl ែងបងប្អូនសម្ដែងបានល្អណាស់រឿងនេះគឺបង្កប់ដោយការអប់រំដ៏ជ្រាលជ្រៅជាទីបំផុតដែលជាគំរូល្អជាការផ្ដល់នូវពុទ្ធិគតិបាទសម្រាប់បងប្អូនជាសិស្សានុសិស្សពុំគួរឆ្លក់អង្វែងនឹងធ្វើអ្វីដែលខុសទេព្រោះយើងគួរគិតធ្វើអ្វីមួយដែលចំណេញដល់ផលប្រយោជន៍របស់យើងសម្រាប់ថ្ងៃអនាគតដ៏ប្រសើរ ចាជាពិសេសបងប្អូនដែលធ្វើដំណើរតាមដងវិថីចាជាពិសេសជាមួយនឹងបងប្អូនដែលប្រើជាមួយនឹងម៉ូតូចាជួនកាលគាត់ដាក់កញ្ចក់បានគ្រប់ត្រឹមត្រូវល្អណាស់ប៉ុន្តែកញ្ចក់នោះអត់មានកញ្ចក់ទេចាមានតែដង បាទ ចាដូចកញ្ញាអ៊ីតចាបានបង្ហាញជូនបានមិនអញ្ចឹង បាទយើងឃើញថាបងប្អូនដែលនៅខាងកាយរិទ្ធណាបាទបងប្អូនគឺថាពេលដែលថ្ងៃសៅរ៍ថ្ងៃអាទិត្យឬក៏ពេលដែលបងប្អូនទំនេរពីការសិក្សារបស់បងប្អូនគឺតែងតែទៅចូលរួមដើម្បីផ្ដល់ការអប់រំពីច្បាប់ចរាចរណ៍ការបង្ហាញអំពីសកម្មភាពមនុស្សធម៌ផ្សេងៗក្នុងសង្គមអញ្ចឹងទេពេលដែលឃើញបងប្អូនដែលចូលរួមសកម្មភាពសង្គមយើងគួរតែមានការលើកទឹកចិត្តហើយការឈប់ហួសគំនូសចរាចរណ៍ជារឿងមួយដែលពុំគួរឲ្យកើតទេណា យើងពិតជាមានការបងប្អូនដែរដែលគាត់ចូលនៅតាមដងវិថី ចាគាត់ ចាតែពិតគៀបពិតគាត់មិនបានថាឲ្យទៅណាក់ថាសំណែនជាអ្វីទេប៉ុន្តែនេះបើជាកំណត់ដែលថាគាត់ធ្វើអញ្ចឹងក្មេងនិយាយអញ្ចឹងដើម្បីឲ្យគាត់នឹងចាធ្វើគ្រប់ច្បាប់ចរាចរណ៍ចាក្មេងបងមួយបងស្រីចាគាត់និយាយលក្ខណៈថាតាមច្បាប់ប៉ុន្តែបងក៏ទទួលបានអញ្ចឹងបងប្រុសគាត់ដាក់ប្រាពាក្យតែមិនគួរសមចាអរគុណយ៉ាងណាក្តីចាក្រុមកំ pl ប្រចាំសានីទូរទស្សន៍ CTN ធ្វើឲ្យអារម្មណ៍ស្រីនៃកញ្ញារីករាយជាពិសេស